ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលនេះប៉ុស្តិ៍ទូរទស្សន៍រស្មីហោមាសក៏ដូចប៉ុស្តិ៍ទូរទស្សន៍ហោមាសបាននាំយកកម្មវិធីមួយដែលអាចឲ្យបងបងប្អូនបងប្អូនដែលកំពុងមានសមត្ថភាពអាចបញ្ចេញបានកម្មវិធីនោះគឺ Cambodia Idol Junior កុំភ្លេចណាចុះឈ្មោះទាំងអស់គ្នាឲ្យបង្ហាញសមត្ថភាពទាំងអស់ដែលយើងមានជាពិសេសនោះគឺជួបជាមួយនឹងខ្ញុំតេពិសិដ្ឋនៅថ្ងៃទី17ខែសីហាឆ្នាំ2019នៅ Aeon Mall Sansok City ជាន់ទី4អូខេបាយបាយនៅថ្ងៃទី17ខែសីហាឆ្នាំ2019នេះក្រុមស៊ីតយូហងមាស HD TV ក្នុងផ្សារទំនើប Aeon Mall ភ្នំពេញជាន់ទី4ចាប់ពីម៉ោង6ល្ងាចហើយក៏មានខ្សែផ្ទាល់ពិសេសលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីម៉ោង7យប់ផងដែរ Cambodian Idol Junior Concert ឧបត្ថម្ភផ្ដាច់មុខដោយ Vivo S1 ស្វែងរកខ្សែថ្មីរបស់អ្នកដោះសោដោយ Scan ក្រយ៉ាងដៃលើអេក្រង់ AI Selfie តាម2 megapixel